បាទបងប្អូននេះលកាដែលជាប្រភេទ in house គឺម៉ាក Zenith ដែលជាម៉ាកធំល្បីនៅអឺរ៉ុបពុកម៉ែបងប្អូនមានដឹងអីថា EL Primero គឺជាម៉ាស៊ីនដំបូងគេដែលដំណើរការរហូតដល់5 Hz ហើយបើយើងនិយាយពីការរំវិលជុំ 36,000 ក្នុង1ម៉ោងខ្លាំងណាបងប្អូនហើយបើខ្ញុំនិយាយពីសមត្ថភាពផ្សេងវិញគឺ EL Primero គឺគេផ្ដោតទៅលើ chronograph បងប្អូនឃើញហើយគឺគេរត់បាទ10 second មកជុំ10 second មកជុំហើយអត្តសញ្ញាណនៃ EL Primero គេយកពណ៌ដែលហៅថាតំណាងនៅពណ៌ chronograph គេបងប្អូនគឺពណ៌ប្រផេះខៀវហើយនឹងទឹកប្រាក់ដែលបងប្អូនឃើញហើយពណ៌នេះគឺគេគោរពសិទ្ធិស្ថាបនិកតាំងពីឆ្នាំ1960ជាងមកម្លេះដែលគេយកពណ៌ chronograph គេហ្នឹងរហូតមកដល់បច្ចុប្បន្នហ្នឹងក៏គេនៅតែតំណាងពណ៌ហ្នឹងដែរដើម្បីគេថារំលឹកនៅស្ថាបនិកគេពីមុនដែលគេបង្កើតនៅម៉ាស៊ីន EL Primero ណាហើយឆ្នាំ1980សូម្បីតែ Rolex ក៏យកម៉ាស៊ីន EL Primero ដែលជាលេខម៉ាស៊ីន A386 បងប្អូនដែលគេយកទៅប្រើនៅក្នុង model Daytona ដែរហើយ Zenith គឺអត់មានប្រវត្តិយកម៉ាស៊ីនគេមកបញ្ចូលឬក៏យកម៉ាស៊ីនគេផ្សេងយកមកប្រើទេ Zenith គឺ in house មានន័យថាបង្កើតផ្ទាល់ពីក្រុមហ៊ុន Zenith ពីស្ថាបនិករបស់គេតជំនាន់មកបងប្អូនអញ្ចឹងគេឈ្មោះគេទាំងសមត្ថភាពទាំងភាពល្បីល្បាញទាំងការ design ទាំងភាពធន់រឹងមាំបងប្អូន Zenith គឺទៀងល្អមែនតើព្រោះថាកម្លាំង 36,000 មានន័យថាកម្លាំងគេខ្លាំងជាង 3 Hz ខ្លាំងជាង 4 Hz ព្រោះថា 36,000 គឺឡើងទៅដល់5 Hz អញ្ចឹងថាមកពុលនៃការដើរគេទៀងមែនតើទៀងល្អខ្លាំងបងប្អូនអញ្ចឹងខ្ញុំមាន2 model មកបងប្អូនគិតថាខ្សែមាសតម្លៃរៀងធ្ងន់បងប្អូនចាប់អារម្មណ៍ខ្សែស្បែកវិញទំហំតួ39កន្លះខ្សែមាសតួមាសទំហំ 41mm សមត្ថភាពដូចគ្នាលេខម៉ាស៊ីនក៏ដូចគ្នាគាត់ថាសម្រាប់ខ្សែស្បែកនេះគឺជាប្រភេទ open heart ដែលបងប្អូនឃើញបេះដូងនៃនាឡិកាបងប្អូនឃើញពីមុខរហូតធ្លាយទៅដល់ខ្នងដៃហ្មងបងប្អូនស្អាតណាបាទគេធ្វើ open heart ហើយបងប្អូនឃើញនៅសង្វាក់នៃការដើររបស់គេណាពីឆ្វេងមកស្ដាំបងប្អូនគឺខ្លាំងមែនតើបងប្អូនខ្លាំងណាបាទមានន័យថា1វិនាទីគឺគេរង្វិលជុំពីឆ្វេងមកស្ដាំហ្នឹងគឺ10 ដងខ្លាំងណាស់បងប្អូនចឹកគឺ10 ដងក្នុង1វិនាទីអញ្ចឹងបានគេលបឿនរបស់គេហ្នឹងឡើងរហូតដល់ 36,000 ឬក៏គេអាចថា5 Hz ណាបងប្អូនហើយសម្រាប់នាឡិកាពីរនេះ power reserve គេគឺបានរហូតដល់60ម៉ោង35 survival បាទហើយសម្រាប់ការបង្គុំបាទ311បង្គុំបងប្អូន300ជាងបង្គុំបាទហើយសម្រាប់នាឡិកាពីរ model នេះខ្ញុំឲ្យពុកម៉ែបងប្អូនជ្រើសរើសពី model នេះបានដោយទី1ខ្សែស្បែកនេះគឺយើងមាននៅប្រភេទកឹបមេអំបៅបាទកឹបជាប់របស់គេណាស្អាតណាបងប្អូនកឹបអញ្ចឹងក៏អត់ងាយហូរដែរណាហើយខ្សែនេះគឺនៅ original ខ្សែនៅស្អាតហើយសម្រាប់ម៉ាស៊ីនគេបងប្អូនឃើញហើយគឺថាគេមាននៅតំណាងនៅរូបកាយដែលយើងអាចថាតំណាងនៅភាពខ្ពង់ខ្ពស់បាទតំណាងនៅឧត្តមភាពបងប្អូនក្នុងការប្រើហើយសម្រាប់នាឡិកា Zenith នេះម៉ាស៊ីនគេនេះគឺមានភាពស្អាតបាទពី A ដល់ Z ទាំងខ្ចៅទាំងហៅថា chrono ព្រោះថា in house គឺគេធ្វើឡើងពី A ដល់ Z គឺគេធ្វើឡើងនៅដៃម៉ាស៊ីនផ្ទាល់មនុស្សធ្វើច្រើនជាង robot ខ្ញុំចង់និយាយចឹងណាហើយនាឡិកាពី model នេះសម្រាប់ chronograph គេប្រើនៅ column wheel បាទ column wheel គឺយើងអាចបានថាការចុច start stop គឺមានភាពទន់ smooth ហើយគឺមានគេហៅថាកន្លោះ reset មកវិញគឺលឿនមែនតើមានថាមានភាព smooth ក្នុងការប្រើ chronograph ណាហើយបងប្អូនធៀបទៅនឹងម៉ាស៊ីនផ្សេងដូចជាម៉ាស៊ីន ETA រៀងតឹងជាងក៏ប៉ុន្តែម៉ាស៊ីន ETA ជំនាន់ក្រោយក៏គេធ្វើនៅ column wheel ដូចគ្នាហើយបងប្អូនចង់បាននាឡិកានេះបងប្អូនអាចតាក់ទងបានព្រោះថានាឡិកានេះខ្ញុំអាចនិយាយបានថាជា model ដែលលក់ដាច់ភាពស្អាតភាពតាក់ទាញហើយបងប្អូនឃើញថាភាពតាក់ទាញចំណុចណាគឺ open heart ហើយបងប្អូនឃើញថា open heart ហ្នឹងបងប្អូនឃើញថាក្នុងហ្នឹងគឺគេមាននៅគេហៅថាផ្ទាំងដូចកញ្ចក់មួយទៀតអញ្ចឹងដើម្បីដាក់នៅវិនាទីហើយយើងដឹងថាវិនាទីដើមម៉ោងគឺនៅខាងនេះបងប្អូនឃើញហើយបាទគឺរៀងថ្លាមែនតើណាបងប្អូនស្មានតែអត់មានផ្ទាំង
dương mơ vị này ti sầm mẹp màu ngó bọn người phục nông mục đấy cái miền tây cái chọn một tiếng mu bọn cái lấy mơ mình té á sạp tẹt tiền trong phép đi giá nhé bọn những ai vậy ban tha bọn pra thẩm phần ní bọn mình chụp được nông ca đồ mốt lụa mình bàn chắc bọn mai bọn chút xe không mà sầm mỏ cuốn xong chụp điểm liền